31ដងនិងស្មើ5ដងក៏ធ្លាប់បដូរដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន37ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់កុលបុត្រគុណខ្មែរគ្រូបង្ហាត់គឺលោកនួនបូរ៉ានិងលោកសឹងសរិទ្ធលោកស្រីនាងកញ្ញាសូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់គុណខ្មែរកូននេះខេត្តបៃលិនបងណយស្លៀកខោពណ៌ខៀវឆ្នុតសទម្ងន់69គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតចំនួន99ដងឈ្នះ79ដងចាញ់15ដងនិងស្មើ5ដងក៏ធ្លាប់ដូរដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន11ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់ស៊ូឆាតូថាណៃខ្វាមគ្រូបង្ហាត់គឺលោកពាកខាខេលោកស្រីនាងកញ្ញាសូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់គុណថៃម៉ាណៅថងមិនចេះស្ទាបត្រង់ទេវងណយបងប្អូនដឹងហើយប៉ះដៃគូស្គាល់ឬក៏មិនស្គាល់វងណយមិនចេះត្រង់ទេកពស់កពមិនលើខ្វះនេះប្រហែលទេបាទម៉ាណៅថងរឿងលើវងណយប្រហែលជាបាទ2 3ក្រាត់ទេមិនដៃស្ដាំរបស់វងណយម៉ាណៅថងនេះគឺពុកគាត់ស្លូណាបាទពុកគាត់ស្លូណាវាយឲ្យញឹមមួយទេហើយម៉ាណៅថងក៏គេជឿជាក់ 100% គេដឹងវងណយហើយវាយស្លាមវិញរបស់ម៉ាណៅថងចូលមកលើកជើងទប់មួយសិនចូលវាយស្លាមរបស់វងណយបុកកែឆ្វេងរបស់វងណយបាច់នេះហើយដែលជាក្បាច់វងណយហូបកីឡាករថៃបានច្រើនចូលមកទៀតធាក់ទប់ម៉ាណៅថងក៏ប្រាប់ដែរថាធាក់ទប់អត់ហ៊ានចូលគៀកទេព្រោះថាកែកបកមួយរបស់ម៉ាណៅថងតែវងណយបកកាយវិញលូឆ្វេងចូលមួយម៉ាណៅថងមិនហ៊ានបដូរទេវាយស្ដាប់បុកកែឆ្វេងទៅវិញកែវិញដែរកែឆ្វេងរបស់ម៉ាណៅថងអាយ៉ាបែកវងណយបាត់ហើយម៉ាណៅថងដាក់ចេះកាយអីទៅវងណយម៉ាណៅថងចេះកាយដែរតើអោបគ្រាវងណយបែកបាត់ហើយវត្តអាឆ្វេងមួយរបស់ម៉ាណៅថងបាញ់វិញមិនអាចមើលស្រាលវងណយមិនអាចមើលស្រាលម៉ាណៅថងបានទេកាយម៉ាណៅថងក៏មិនធម្មតាដែរលះហាក់មែនទេវងណយថាខ្ញុំចង់លេងកែងទេឥឡូវទ្រាំបានទេកែងខ្ញុំបែកហើយទាត់ស្ដាំរបស់ម៉ាណៅថងវងណយដាក់ចូលវាយស្ដាំចូលទៅទៀតបើកឆាកមកកែងរួងទៅកែងផុតកែងអត់ទាន់ចូលទេម៉ាណៅថងព្យាយាមទប់ជង្គង់វងណយខាងហើយវាយស្ដាំដល់វងណយចាក់ទប់សិនចាក់ទប់ដើម្បីកុំឲ្យវងណយចូលកែងបានកែងរបស់វងណយយ៉ាងណាខាត់សិនឲ្យពេទ្យមើលសិនមើលទៅរឿងគៀកភ្នែកពេកបាទគៀកភ្នែកពេកអញ្ចឹងគឺរឿងពិបាកបន្តិចដែរសម្រាប់វងណយហើយទេវងណយមានរហ័សចាប់ដើមតាំងពីទឹកទី1ចាប់ទឹកទី1អញគឺគាត់ដឹងតែវាយហើយទោះបីជាវងណយស្ងាំបែកបន្តិចពិតមែនតែមិនទាន់ជាពិបាកទេព្រោះថាទឹកទី2វាយគ្នាទៅទាន់ត្រូវប្រហែលដល់ចូលដល់ទឹកទី2ទាត់មកវាយស្ដាំរបស់វងណយកែងរូរបស់ម៉ាណៅថងចាក់ជង្គង់ស្ដាំមួយកែងឆ្វេងរបស់វងណយខាងហើយវាយស្ដាំរបស់វងណយទៀតវងណយដូរតែពីកែងក៏វាយដៃបានដែរទាត់ស្ដាំមករបស់ម៉ាណៅថងកែងឆ្វេងគ្នាទៅឲ្យបង្កើតលោករៀមកសលញែកម៉ាណៅថងឲ្យត្រៀមតែជើងទេវងណយដាក់ចុះកែងឆ្វេងរបស់វងណយកែងស្ដាំមួយទៀតអាយ៉ាទាត់កែងទៅទៀតធាក់ទប់ម៉ាណៅថងដូចជាមិនស្រួលទេកែងបោចឹងណាទាត់ស្ដាំមកកែងជង្គង់ស្ដាំគួ
ួតជាបន្តទៀតណាមឈាមនៅតែហូកែជួយដល់វងណយបៃស្នាមផុតធាក់ទុំពីមណៅថងកាយអ្វីក៏មកដល់មណៅថងរឿងដកឆ្ងាយតិចតិចមកវងណយកែដល់វងណយក៏ព្យាយាមចូលបៃទៅកែជួយទល់ជង្គង់វងណយឈាមកាន់តែខ្លាំងកាន់តែដល់ចូលធាក់ទុំពីមណៅថងទាត់ឆ្វេងទៅលោកឆ្វេងតិចប្រឡោះកែងបានអត់កែឆ្វេងទៅទាត់ស្លាប់កែងចាក់ជង្គង់មួយទៀតពួតជាបន្តលោកយ៉ាងណាអត់ទាន់ឲ្យក្រុមគ្រូពេទ្យមើលទៀតទេវាយស្ដាប់របស់វងណយជង្គង់ឆ្វេងរបស់មណៅថងគាត់ហើយឲ្យទៅគ្រូពេទ្យម្ដងទៀតពួយមកគេលើកកែងមិនចំមកកន្លែងគល់ចោលនឹងបែកតើគួតបានទៀតអត់អីទេចូលទៅទៀតវងណយខឹងហើយចូលទៅមណាថងរត់ហើយគាត់តាមមកវាយស្ដាំផុតធាក់ទុំមួយសិនចូលទៅវាយស្ដាំមកដល់ចាប់ជើងបានជង្គង់ស្ដាំរបស់វងណយចូលទៅទៀតចូលទៅកែងបុកតោះពីមណៅថងចូលទៅទៀតមណៅថងគាត់អត់ហ៊ានបដូរអញ្ចឹងវងណយក៏ពិបាកកែងដែរទាត់របស់មណៅថងចប់ទឹកទី2បាទឥឡូវឈានចូលដល់ទឹកទី3វងណយគាត់ពិបាកបន្តិចពិបាកតែស្នាមរបួសរបស់គាត់តាំងពីទឹកទី1ទេហើយយ៉ាត់ទាត់បានខ្ពស់ពីមណៅថងមួយដៃស្នាមរបស់វងណយឡើងបាច់ទឹកចាយថែមម្ដាយស្នាមទៀតកែស្នាមទៀតកែឆ្វេងកែទៅវិញរបស់មណៅថងកែឆ្វេងរបស់មណៅថងកែទៅវិញរបស់វងណយចង់ដូរកែជាមួយវងណយស្វាគមន៍ជង្គង់របស់វងណយទៀតទប់ជង្គង់ពីមណៅថងអាយ៉ាមណៅថងទៅរឿងចង់ខ្លាចជង្គង់វងណយដែរចាក់ទុំមួយសិនស្ដាំទៅទប់ជង្គង់ស្ដាំទាយមកគ្រាកកអត់អីទេមកប្រាវគឺបើសិនជាបដូរគឺនឹងមានអ្នកត្រឡប់ហើយចាក់ទុំធំទុំពីវងណយអត់ទុំពីមណៅថងមណៅថងដែរខ្ញុំខ្លាចឈាមដល់ហើយនេះវាយយូរហើយមិនដែលឃើញឈាមចឹងទេមើលតិចផងលោកញ៉ាំដាល់អីទេបាទខ្ញុំដឹងហើយចូលទៅទៀតទាញមកអត់ទាន់ដួលហើយញ៉ាំដាល់ឲ្យពេទ្យមើលជាលើកទី3មួយទឹកមើលម្ដងគ្រូពេទ្យក៏ពិនិត្យមើលបើសិនជាប៉ះពាល់ធ្ងន់ធ្ងរគឺមិនអាចបន្តការប្រកួតបានទេតែបើថាគាត់មើលទៅគឺអាចប្រកួតបានគឺប្រកួតបានបាទសោកស្ដាយមែនទែនបាទគឺគ្រូពេទ្យគឺបញ្ឈប់ទៅហើយបាទបញ្ឈប់ទៅហើយវងណយស្ដាយមែនទែនអត់អស់ចិត្តទេតែធ្វើម៉េចបាទឆ្លោះជាបន្តិចការប្រកួតគឺមិនបានចប់ពេញ5ទឹកទេដោយសារតែគ្រូពេទ្យបញ្ឈប់របួសវងណយនៅក្នុងទឹកទី3ដូច្នេះជ័យជំនះបានទៅលើកីឡាករបង្គោលខៀវម៉ាណៅថង